អ <mí> ីយ៉ាចិនប្រកាសបញ្ជូនកងទ័ពនិងរថក្រោះទៅរុស្ស៊ីនៅខែក្រោយនេះហើយប្រទេសចិននឹងបញ្ជូនកងទ័ពនិងរថក្រោះទៅកាន់ប្រទេសរុស្ស៊ីនៅខែក្រោយនេះដើម្បីចូលរំក្នុងការប្រកួតកីឡាកងទ័ពអន្តរជាតិថ្មីបើមានការថ្កោលទោសជាសកលចំពោះទង្វើរបស់លោកពូទីននៅអ៊ុយក្រែនក៏ដោយ กองทัพរំដោះប្រជាជនចិនបានបញ្ជូនកងអនុប្រដតិភូតកណ្ដីក្រុង موسكو ខណៈយោធារដ្ឋក្រោះនិងរដ្ឋយន្តយោធាទើបតែចាប់ chainId 2ទីក្រុង Mensuly នៃដំបន់ស្វ័យ ায়ত্ত Enmongoli នៃប្រទេសចិននាពេលថ្មីៗនេះទូរទស្សន៍រដ្ឋរបស់ប្រទេសចិនបានប្រកាសការបិទដំណបសបដានិថាក្រុមនេះកំពុងចំពោះដំណើរទៅកាន់ដំបន់ Zapikal នៅជុំបពាប្រទេសរុស្ស៊ី กองทัพจันท ్ర ត្រូវបានគេរំពឹងថានឹងប្រគល់ប្រជែងជាមួយនឹងกองទ័ពមកពីប្រទេសនឹងដំបានចំនួន37ផ្សេងទៀតនៅក្នុងសមរភូមិយោធាពហុជាតិសាសធំបំផុតរបស់រុស្ស៊ីចាប់ពីថ្ងៃទី13ដល់ថ្ងៃទី27ខែសីហាប្រទេសដែលគេរំពឹងថានឹងចូលរួមរូមៀនរុស្ស៊ីអ៊ីរ៉ង់ឥណ្ឌាកាហ្សាក់ស្ថានអូសបេក ிஸ்த ានអអាស៊ែបៃសង់និងអាមេនី ដោយត្រូវបានប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីបានដាក់ឲ្យថាជាការប្រកួតសម្រាប់បរោះពឹតព្រឹត្តិការណ៍នេះបានរំលេចទៅកាន់គណៈកម្មាធិការមួយដែលមានឈ្មោះថា Cheng Bidlon ដែលក្រុមមួយត្រូវរត់លើផ្លូវឧបសគ្គចម្ងាយ5គីឡូម៉ែត្រហើយត្រូវបាញ់កំភ្លើងចំគោលដៅផងដែរយោធាអាចជ្រើសរើសការប្រកួតប្រជែងក្នុងវិញ្ញាសាកងទ័ពចំនួន28រອບចាប់ពីការប្រកួតបញ្ចេញសមត្ថភាព Medical Relay រហូតដល់ Fal Kitchen ដែលជាការប្រកួតចុងភើកងតបព្រឹត្តិការប្រចាំឆ្នាំនេះត្រូវបានផ្ដួចផ្ដើមដោយរដ្ឋមន្ត្រីការពាជិិត្តលោកសេជីហ្សៅជូនៅក្នុងឆ្នាំ2015ហើយត្រូវបានគេស្គាល់ថាជាកីឡាអូឡ িম্প ិកសឹងក្រៀមគូបញ្ជាក់ផងដែរថាមហាអំណាចទាំងពីរគឺចិននិងរុស្ស៊ីបានចូលរួមទៀងទាត់នៅក្នុងសមរភូមិប្រយុទ្ធយោធារួមគ្នាគណៈពួកគេព្យាយាមដកខ្លួនចេញឲ្យឆ្ងាយពីលោកខាងលិច កិច្ចសហប្រតិបត្តិការកងយោធារាជរងាប្រទេសទាំងពីរបានបង្កឲ្យមានការសង្ស័យប៉ុន្តែប្រជាជាតិទាំងពីរបានអះអាងថាពួកគេមិនមានចេតនាកំណត់គោលដៅប្រទេសទី3នោះទេហើយរឿងនេះបានកាត់ឡើងចំពេលដែលការភ័យខ្លាចកាន់តែខ្លាំងថាចិននឹងលុកលុយតៃវ៉ាន់ដោយដែលរុស្ស៊ីវាយលុកអ៊ុយក្រែនផងដែរ អរគុណប្រិយមិត្តក្នុងការតាមដានស្ដាប់កម្មវិធីថ្មីៗពីឆានែលរបស់យើងខ្ញុំសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបាននូវកម្មវិធីថ្មីៗនៅក្នុងដៃរបស់លោកអ្នក